ដំណឹងបន្ទាន់រដ្ឋាភិបាលបិទខេត្តជាប់ព្រំដែនថៃក្រោយរកឃើញមានអ្នកឆ្លងមេរោគ COVID បម្លែងថ្មី Delta នៅក្នុងសហគមន៍បងប្អូនជាទីគោរពរាប់អានបន្ទាប់ពីរកឃើញជំងឺ COVID Deltaដែលជាប្រភេទ COVID មានប្រភពមកពីប្រទេសឥណ្ឌានៅជាប់បណ្ដាខេត្តព្រំដែនឥឡូវនេះហើយនៅក្នុងសហគមន៍ក៏ត្រូវបានរកឃើញនោះរដ្ឋាភិបាលបានចេញនូវសេចក្តីប្រកាសបិទជាបណ្ដោះអាសន្នដើម្បីទប់ស្កាត់កុំឲ្យមានការរីករាលដាលធ្ងន់ធ្ងរមកកាន់បណ្ដាខេត្តផ្សេងផ្សេងក៏ដូចជារាជធានីនោះពាក់ព័ន្ធជាមួយនឹងបញ្ហាជំងឺ COVID ដែលមួយរយៈចុងក្រោយនេះគឺត្រូវបានរកឃើញជាបន្តបន្ទាប់ហើយរឿងនេះយើងកំពុងតែជួបបញ្ហាមួយទៀតគឺរលកទី3រលកទី3នេះគឺជារលកជំងឺ COVID Delta ដែលមានប្រភពមកពីប្រទេសឥណ្ឌាហើយពីមុនយើងមិនទាន់នឹងរកឃើញបញ្ហានៃករណីឆ្លងនៅក្នុងសហគមន៍ទេតែពេលនេះរកឃើញហើយនៅក្នុងខេត្តតាមបណ្ដាព្រំដែនដែលរកឃើញឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍បង្កឲ្យមានការព្រួយបារម្ភបំផុតសម្រាប់ពលរដ្ឋខ្មែរយើងដែលនៅក្នុងខេត្តទាំងនេះផងដែររីរដ្ឋាភិបាលកម្ពុជានៅយប់ថ្ងៃទី28ខែកក្កដាឆ្នាំ2021បានចេញនូវសេចក្តីសម្រេចបន្ទាន់មួយដោយបានបិទខេត្តជាប់ព្រំដែនថៃទាំងអស់គឺមិនអោយធ្វើដំណើរឆ្លងកាត់នោះឡើយការសម្រេចបែបនេះបន្ទាប់ពីមានការរកឃើញឆ្លងមេរោគ COVID បំលែងថ្មី Deltaដែលមានប្រភពមកពីប្រទេសឥណ្ឌាចេញនៅក្នុងខេត្តមួយចំនួនបើយោងទៅតាមសេចក្តីសម្រេចដែលបណ្ដាញព័ត៌មានទើបតែទទួលបាននៅយប់ថ្ងៃទី28ខែកក្កដាឆ្នាំ2021នេះបើយោងទៅតាមសេចក្តីសម្រេចរីរដ្ឋាភិបាលកម្ពុជាបានសម្រេចបិទនៅខេត្តជាប់ព្រំដែនដូចជាភូមិសាស្ត្រខេត្តកោះកុងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តប៉ៃលិនខេត្តបន្ទាយមានជ័យខេត្តឧត្តរមានជ័យខេត្តព្រះវិហារនិងខេត្តសៀមរាបនៅក្នុងសេចក្តីសម្រេចបានដាក់ថានឹងបានបញ្ជាក់យ៉ាងច្បាស់ថាការសម្រេចបែបនេះដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID បំលែងថ្មី Delta ការបិទនេះមានរយៈពេល14ថ្ងៃដោយគិតចាប់ពីម៉ោង 23:45 នាទីដល់ថ្ងៃទី29ខែកក្កដាឆ្នាំ2021រហូតដល់ថ្ងៃទី22បាទសំទោសថ្ងៃទី12ខែសីហាឆ្នាំ2021គឺបិទដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID បើយោងទៅតាមសេចក្តីសម្រេចប្រកាសមួយគឺបិទខ្ទប់ភូមិសាស្ត្រខេត្តកោះកុងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តប៉ៃលិនខេត្តបន្ទាយមានជ័យខេត្តឧត្តរមានជ័យខេត្តព្រះវិហារនឹងខេត្តសៀមរាបជាបណ្ដោះអាសន្នសម្រាប់រយៈពេល14ថ្ងៃដែលគិតចាប់ពីម៉ោង 23:59 នាទីគឺនៅក្នុងថ្ងៃទី29ខែកក្កដាឆ្នាំ2021រហូតដល់ថ្ងៃទី12ខែសីហាឆ្នាំ2021សំដៅទៅលើការទប់ស្កាត់ការរណីឆ្លងរីករាលដាលនៅក្នុងព្រឹត្តិការណ៍សហគមន៍បណ្ដាលមកពីមេរោគប្រភេទបំលែងថ្មី Delta ទី2នៅក្នុងភូមិសាស្ត្រដែលត្រូវបានបិទអាចត្រូវបានបែងចែកជាតំបន់ក្រហមឬក៏តំបន់លឿងនិងតំបន់លឿងទុំអាស្រ័យដោយបានជម្រាបជូនខាងលើចំពោះបញ្ហានៃកម្រិតនៃករណីឆ្លងរីករាលដាលនៃជំងឺនេះនៅក្នុងភូមិសាស្ត្របិទគតុបនីមួយនីមួយតំបន់ក្រហមគឺសំដៅទៅលើភូមិសាស្ត្រដែលមានសភាពឆ្លងធ្ងន់ធ្ងរនៃជំងឺ COVID នៅក្នុងព្រឹត្តិការណ៍សាគមតំបន់លឿងទុំសំដៅទៅលើភូមិសាដែលមានករណីឆ្លងរីករាលដាលកម្រិតមធ្យមនៅក្នុងព្រឹត្តិការណ៍សាគមតំបន់លឿងគឺសំដៅទៅលើភូមិសាដែលមានករណីឆ្លងរីករាលដាលកម្រិតស្រាលនៃជំងឺ COVID នៅក្នុងព្រឹត្តិការណ៍សាគមបើយោងទៅតាមសេចក្តីកំណត់នៅក្នុងភូមិសាក្នុងតំបន់បាត់ខ្ទប់តំបន់ក្រហមតំបន់លឿងទុំតំបន់លឿងគឺត្រូវឡើងដោយធ្វើឡើងដោយសេចក្តីសម្រេចរបស់អភិបាលនៃគណៈអភិបាលខេត្តដែលបានបាត់ខ្ទប់ចំពោះភូមិសាស្ត្រដែលមានករណីឆ្លងរីករាលដាលនៅក្នុងព្រឹត្តិការណ៍សហគមន៍ចំពោះមេរោគប្រភេទបំលែងថ្មី Delta ឬក៏ភូមិសាស្ត្រដែលឆ្លងរីករាលដាល
lươn khó bí, bỏ cả đây, rư có miên ca sáng sai cho bẹp bọn, chứ môi nâng mê rô COVID bảo phê thamay Delta. Áp bí ba này cả nạ áp bí ba khát. Này khát đã trở bán bất tục, cứ trở cầm nót thả, phụ mà xa ní, chia đồng bọn cỏ hôm, đồng bọn lương tùm, áp sài tờ lơ cầm rớt, này cả rả này đi đưa đa này bảo phê chùm ngư COVID Delta ni phóng đại. Tân tâm nâng khí niên đi phong này, án ưu cả nạ ca mát tí ca, chạy tọp bằng toán, nâng ca sài chiêu chùm phố bục côl, đà tốc nơi mê rô chùm ngư COVID-Delta. Cứ phát đo nâng ca quam trô bằng toán, tớ ta mà đà khét đại miên ca bẹo bọn, đà bay chặt vị thiên nạ ca, nâng nông ca sài chiêu nè cho bẹo bọn phát đo nâng bỏ dâu, xóm đào tớ lơ ca cắt phát đánh, hỏi bàn toán bê bì lìa. Nơi ca rích đơn đàn nơi chùm ngư COVID nơi cần lành sánh sánh tiện. Bọn thay bì lơn đi tờ tiến, án ưu cần nạ ca mát tí ca, xê va. Mần ti bì sao, cứ trời chặt vì thiên nạ ca chứ bọn toàn, đàm bay vô và thô xóm ná.